បាទជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងជាមួយឆ្នោតយួនជារៀងរាល់ថ្ងៃសូមស្វាគមន៍មកកាន់ Channel វិថីឆ្នោតរបស់ Admin សាជាថ្មីម្ដងទៀតថ្ងៃនេះគឺត្រូវនឹងថ្ងៃ1ខែកក្កដាឆ្នាំ2026ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ Admin មានលេខតម្រុយល្អទៀតហើយនិងបានធ្វើការសម្រិតសម្រាំងយ៉ាងម៉ត់ចត់បំផុតដើម្បីនាំយកតម្រុយលេខពិសេសពិសេសដែលមានភាគរយខ្ពស់ក្នុងការចេញនៅថ្ងៃនេះមកចែកជូនពុកម៉ែបងប្អូនទស្សនានិងយកទៅផ្សងសំណាងហើយលៀបហើយជ័យទាំងអស់គ្នាណាបាទប៉ុន្តែមុននឹង admin ធ្វើការបង្ហាញលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេបាទសម្រាប់បងប្អូនដែលទើបតែមកថ្មីឬបងប្អូនដែលមើលរាល់ថ្ងៃតែមិនទាន់បានចុច Subscribe ទេនោះសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុចសញ្ញាកណ្ដឹងចុច Like និង comment ពាក្យថាហេងហេងឬ168នៅក្រោមវីដេអូនេះម្នាក់មួយផងបាទគឺដើម្បីជាកម្លាំងចិត្តដ៏ធំធេងនិងជាការលើកទឹកចិត្តសម្រាប់ admin ក្នុងការខំប្រឹងស្រាវនីវជ្រាវស្វែងរកលេខល្អៗលេខឈុតៗមកចែកជូនបងប្អូនឲ្យឥតគិតថ្លៃនិងមិនមានការទារសគុណទឹកតែនោះទេហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបានវីដេអូតម្រុយឆ្នោតមុនគេបង្កើនឱកាសដឹងលេខហេងមុនគេជារៀងរាល់ថ្ងៃផងដែរតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលវេលាដ៏មានតម្លៃយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាចំពោះលេខត្រេង2ខ្ទង់សម្រាប់ប៉ុស្តិ៍ ABCD ដែល admin បានសម្រាំងទុកយ៉ាងស្អាតដោយឆ្លងកាត់ការផ្ទៀងផ្ទាត់ជាងលេខច្បាស់លាស់សម្រាប់ថ្ងៃនេះរួមមានលេខទី1គឺលេខ32លេខនេះស្អាតមែនទែនបងប្អូនសម្រាប់អ្នកលេខទី2គឺលេខ33គ្រាប់នេះក៏ជាលេខលំដាប់ VIP មួយគ្រាប់ដែរកុំរំលងឲ្យសោះលេខទី3គឺលេខ85ជាគ្រាប់លេខខ្ទង់ធំដែល admin មើលឃើញថាមានសន្ទុះខ្លាំងនិងលេខចុងក្រោយគឺលេខ86គ្រាប់នេះគឺល្អសម្រាប់បងប្អូនយកទៅលេងត្រេងការពារបាទសម្រាប់លេខ2ខ្ទង់ទាំង4គ្រាប់នេះពិតជាមានភាគរយខ្ពស់ណាស់បងប្អូនពុកម៉ែបងប្អូនអាចធ្វើការពិចារណាបានបើស្រឡាញ់គ្រាប់ណាពេញចិត្តគ្រាប់ណាអាចយកទៅផ្សងសំណាងបានទាំងវេនថ្ងៃនិងវេនយប់ប៉ុន្តែ admin តែងតែរំលឹកចំពោះលេខត្រេង2ខ្ទង់បើបងប្អូនលេងកុំភ្លេចត្រឡប់លេខផងណាដើម្បីធានាថាឱកាសត្រូវរបស់យើងគឺកាន់តែខ្ពស់និងមានសុវត្ថិភាពក្នុងការលេងចំណែកឯឆ្នោត3ខ្ទង់ដែលជាលេខធំលេខបុកប៉ុស្សម្រាប់បងប្អូនដែលចូលចិត្តផ្សងសំណាងយកលុយដុំថ្ងៃនេះ admin មាន2គ្រាប់ពិសេសដែលបងប្អូនអាចយកទៅលេងគុណបានគឺមានគ្រាប់ទី1គឺលេខ376គុណលេខនេះជើងរត់ស្អាតណាបងប្អូនគ្រាប់ទី2គឺលេខ977គុណជាលេខលំដាប់បុកប៉ុស្ដែលមិនគួររំលងរីឯសម្រាប់ពុកម៉ែបងប្អូនមួយចំនួនធំដែលចូលចិត្តលេងបែបការពារនិងធានាសុវត្ថិភាពខ្ពស់គឺការលេងលេខអូសខ្ទង់ថ្ងៃនេះ admin សូមណែនាំជើងលេខអូស2ខ្ទង់ដែលមានសង្ឃឹមខ្លាំងជាងគេគឺសូមអូសខ្ទង់30និងអូសខ្ទង់80ខ្ទង់ទាំងពីរនេះបើតាមស្ថិតិឆ្នោតចេញប្រហែលថ្ងៃនេះគឺមានភាគរយធ្លាក់មកវិញខ្ពស់មែនទែនទាំងម៉ោង4:30នាទីល្ងាចម៉ោង5:30នាទីល្ងាចនិងម៉ោង6:30នាទីល្ងាចដូច្នេះបងប្អូនអាចជ្រើសរើសអូសខ្ទង់ណាមួយដែលបងប្អូនពេញចិត្តបានបាទបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel វិថីឆ្នោតបានឈានចូលមកដល់ទីបញ្ចប់ហើយ admin សូមអរគុណរាល់ការទស្សនារបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ជាចុងក្រោយ admin សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យលុយហូរចូលដូចទឹកត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់កប់គ្រប់គ្រប់គ្នាណាបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅវីដេអូថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye។